ចេញពីផ្ទះគិតថាសង្ឃឹមថាវាអាចនឹងមក relax តែមិន relax នឹងមកកាន់តែ stress លើដើម។ សួស្តីអ្នកគ្នា។ថ្ងៃនេះខ្ញុំនាំអ្នកគ្នាទៅក្រៅមួយខ្ញុំអ្នកគ្នាពិតជាចង់ដឹងថាថាមានរឿងអីកើតឡើងខិតចិត្តមកចាំខ្ញុំបកស្រាយប្រាប់ឥឡូវនេះយើងចាប់ផ្ដើមសេរីម៉ូតូដើម្បីចេញទៅក្រៅអ្នកគ្នាហើយខ្ញុំឲ្យអ្នកគ្នាឃើញមុខខ្ញុំផងកុំឲ្យថានឹកខ្ញុំអញ្ចឹងណានិយាយលេងឯង vlog បើមកឲ្យឃើញមុខដូចហៅថា vlog ណាគ្នា។ហើយខ្ញុំសុំទោសផងในការដែលអត់សូវបានថតទេសភាពវាភ្លៀងពេកអ្នកគ្នាមិនមិនចង់ថតទេ vlog ហ្នឹងខ្ញុំសុំទោសមែនតើបងសុំទោសចេញពីចិត្តនិយាយថ្ងៃឯងភ្លេចប្រាប់ថា vlog ហ្នឹងធ្វើពីអី vlog ហ្នឹងខ្ញុំចង់បានន័យថាខ្ញុំវា stress ពេកអ្នកគ្នាមួយថ្ងៃថ្ងៃនៅតែមកកុំព្យូទ័រទូរស័ព្ទថាទៅកោះនារីទៅញ៉ាំសាច់អាំងមួយឈុតម៉ែមានណាមិនភ្លៀងរហូតខ្ញុំ stress លើដើមឆ្លងណាបញ្ជីតាមមុខវាំងអញ្ចឹងហេតុផលគឺវាអញ្ចេះ ស្រឡាញ់គេតែម្នាក់ឯងសែនពីបានណាស់ទៅហើយសូមនឹងយតាមគេមកធ្វើអ្វី ធ្វើលេងទេតែពិតខ្ញុំចង់ជិះមើលគេមើលឯងកុំឲ្យ stress ពេកហ្នឹងព្រោះវា stress។ សួស្តីអ្នកគ្នាឥឡូវនេះយើងបានមកដល់ទីតាំងហើយប៉ុន្តែឥឡូវនេះវាភ្លៀងពេកអញ្ចឹងក៏សម្រេចចិត្តថាទីទៀតហ្នឹងខ្ញុំនឹងទៅផ្ទះវិញដោយសារតែវាអារម្មណ៍អ្នកគ្នាពេលចេញពីផ្ទះគិតថាសង្ឃឹមថាវាអាចនឹងមក relax តែមិន relax នឹងមកកាន់តែ stress លើដើមអញ្ចឹងយៀបអត់មានអីទេចាំចាំអីគេចាំចាំ បងចាំអូនបើសិនស្ងួនឈប់ស្នេហ៍គេ បងសុំថែបន្ទាប់ពីគេម្នាក់នោះ គេធ្វើលេងហ្នឹងសោយអត់អត់សោយអត់ទៅអញ្ចឹងដល់ពេលដែលខ្ញុំប្រាប់ថា vlog នេះគឺគ្មានសាច់កាយទេណាគឺអត់ប្រយោជន៍តម្រង់ហំហំហានវិចលុយពីផ្ទះទៅថាបានញ៉ាំសាច់អាំងស៊ុបអីហើយម៉ែចឹងក្រោយបាយពងទាតែ ជួយដាក់តាក់ទៀតទៅតាក់គេបានទៅម្រាយអា។